សូមអញ្ជើញលោកស្រីទៀវចន្ទដេតប្រធានក្រុមហ៊ុន Image Printing ចា សូមក្រាបថ្វាយបង្គំព្រះថេរានថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពគណៈកម្មាធិការនិងបេក្ខនារីទាំងអស់សូមគោរពលោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីនេះចាប្រទេសជាតិមួយស្ថាប័នមួយឬក្រុមហ៊ុនមួយអាចទីចម្រើនរុងរឿងទៅបានក៏ដោយសារតែមានអ្នកដឹកនាំដែលពូកែនិងមានទស្សនៈរយៈពេលវែងតែអ្នកដឹកនាំមានសាច់មានឈាមក៏អត់មានជីវិតអមតៈទេអញ្ចឹងធ្វើម៉េចទៅអាចបន្តនៅនិរន្តរភាពនឹងការរីចម្រើនរុងរឿងទៅបានគឺចាំបាច់ដាច់ខាតត្រូវតែមានអ្នកបន្តវេនចាអញ្ចឹងប៉ុន្តែឱកាសនៃអ្នកបន្តវេននឹងបានទៅដល់តែបុគ្គលណាដែរគាត់បានត្រៀមខ្លួនជាស្រេចក្នុងការស្វែងរកនឹងទទួលនៅឱកាសនោះតែប៉ុណ្ណោះដូច្នេះហើយនៅក្នុងឱកាសនេះនាងខ្ញុំសូមលើកឡើងនៅការស្រាវជ្រាវនិងទស្សនៈផ្ទាល់របស់នាងខ្ញុំដល់យុវជនថាតើយុវជនគួរត្រៀមខ្លួនយ៉ាងដូចម្តេចខ្លះដើម្បីអាចក្លាយជាអ្នកដឹកនាំបន្តវេនដ៏មានគុណភាពអាចធានាបាននៅនិរន្តរភាពនឹងការរីកចម្រើនរុងរឿងរបស់ស្ថាប័នប្រទេសជាតិឬក៏ក្រុមហ៊ុនប៉ុន្តែដោយសារនាងខ្ញុំគឺជាអ្នកដឹកនាំក្រុមហ៊ុនអញ្ចឹងនាងខ្ញុំសូមលើកភាគច្រើនទស្សនៈនឹងការស្រាវជ្រាវរបស់នាងខ្ញុំគឺភាគច្រើនគឺពាក់ព័ន្ធទៅនឹងការបន្តវេនក្រុមហ៊ុនឬស្ថាប័នតែប៉ុណ្ណោះចាអញ្ចឹងដូច្នេះយុវជនគួរតែត្រៀមខ្លួនយ៉ាងដូចម្តេចខ្លះយុវជនគួរតែត្រៀមខ្លួនលើ3ចំណុចសំខាន់សំខាន់ចាចំណុចទី1គឺត្រៀមអភិវឌ្ឍទី2គឺត្រៀមកសាងនិងទី3គឺត្រូវស្គាល់ឲ្យច្បាស់ដោយបាតដៃចាអញ្ចឹងត្រៀមទី1តើអភិវឌ្ឍតើយើងគួរតែអភិវឌ្ឍអ្វីខ្លះព្រោះថាការអភិវឌ្ឍអាចថាអភិវឌ្ឍមានច្រើនណាអញ្ចឹងនេះខ្ញុំតាមការស្រាវជ្រាវទៅនេះខ្ញុំឃើញថាគួរតែអភិវឌ្ឍ3សំខាន់សំខាន់ទៀតចាគឺទី1អភិវឌ្ឍនៅវិន័យផ្ទាល់ខ្លួនចាវិន័យផ្ទាល់ខ្លួនសំខាន់ខ្លាំងណាស់នៅក្នុងការធ្វើកិច្ចការអីមួយឲ្យបានជោគជ័យលោកនៅសហរដ្ឋអាមេរិកលោកគាត់បានស្រាវជ្រាវនៅអ្នកជោគជ័យចំនួន500នាក់ហើយគាត់ប្រើពេលអស់22ឆ្នាំណាប៉ូឡេអុងហ៊ីលគាត់រកឃើញថាសរុបមកគឺវិន័យផ្ទាល់ខ្លួនជាកូនសោដើម្បីទទួលបាននូវភាពជោគជ័យនិងភាពមានបានដូច្នេះខ្ញុំសូមឲ្យលោកលោកស្រីស្រាអញ្ជើញជាវនៅសភៅមួយក្បាច់ដែលមានឈ្មោះថាសិល្បៈក្នុងការដឹកនាំឆ្ពោះទៅរកឧត្តមភាពដែលសរសេរដោយលោក Brian Tracy នៅក្នុងសភៅនោះបាននិយាយពីការបៀលនៅវិន័យច្រើនតាក់ទងទៅនឹងការដឹកនាំបៀលនៅវិន័យរបស់អ្នកដឹកនាំកំពូលកំពស់នៅលើពិភពលោកដូច្នេះហើយវិន័យគឺសំខាន់បំផុតដើម្បីឲ្យយើងអាចទទួលបាននៅជោគជ័យបើសិនជាមានវិន័យគឺយើងនឹងងាយទទួលបានជោគជ័យតែបើគ្មានវិន័យទេភាពជោគជ័យពិបាកនឹងទទួលបានណាទី2គឺអភិវឌ្ឍនៅសមត្ថភាពជាការពិតណាបើសិនជាយើងមានសមត្ថភាពពោះអាចទទួលបាននៅការគ្រប់គ្រងអាចទទួលបាននៅការទទួលស្គាល់តែពីមនុស្សជុំវិញខ្លួនយើងហើយក៏នៅក្នុងស្ថាប័នផងហើយអ្នកដឹកនាំបច្ចុប្បន្នក៏គាត់អាចសម្គាល់ឃើញយើងផងដែរហើយទី3ទៀតយើងអភិវឌ្ឍនៅភាពបុគ្គលិកលក្ខណៈឬភាពជាអ្នកដឹកនាំជាការពិតណាស់បើសិនជាយើងមានបុគ្គលិកលក្ខណៈនិងភាពជាអ្នកដឹកនាំនៅក្នុងខ្លួនយើងងាយនៅក្នុងការយើងអាចប្រើប្រាស់នឹងធនធានហ្នឹងទៅពេលដែលយើងខ្លាចទៅជាអ្នកបន្តវេនអញ្ចឹងតើបុគ្គលិកលក្ខណៈនិងភាពជាអ្នកដឹកនាំសំខាន់សំខាន់មានចំនួនប៉ុន្មានមានច្រើនណាស់បុគ្គលិកលក្ខណៈល្អល្អរបស់អ្នកដឹកនាំតែយើងចាំលើកយក5សំខាន់សំខាន់គឺទី1គឺ neutral ឧបេក្ខាទី2 responsible ការទទួលខុសត្រូវទី3 integrity សុចរិតភាពទី4គឺ humble គួរតែយើងជាអ្នកដាក់ខ្លួនចាទី5គឺ philanthropy មនុស្សស្រឡាញ់មនុស្សយើងជាអ្នកដឹកនាំមនុស្សដូច្នេះអ្នកគួរតែជាមនុស្សដែលស្រឡាញ់មនុស្សជាងអ្វីទាំងអស់នៅលើលោកចាអញ្ចឹងតើទី2គឺអីគឺយើងកសាងចាយើងកសាងនៅលើ2ចំណុចសំខាន់សំខាន់ទៀតកសាងទៅលើចំណេះដឹងទូទៅចាពោះចំណេះដឹងទូទៅទលំទលាយងាយឲ្យយើងនៅក្នុងការសម្រេចចិត្តមានភាពបត់បែនឲ្យយើងយល់បញ្ហាគ្រប់ជ្រុងជ្រោយដូច្នេះនៅពេលដែលយើងបានខ្លាយទៅជាអ្នកដឹកនាំបន្តវេនធ្វើឲ្យយើងមានការសម្រេចចិត្តមួយមានគំនិតឆ្នៃប្រឌិតហើយយើងក៏អាចមានគំនិតឆ្នៃប្រឌិតអញ្ចឹងពេលដែលយើងជួប
បញ្ហាអីយើងអាចសម្រេចចិត្តបានកាន់តែគ្រប់ជ្រុងជ្រោយចា៎ហើយបន្ទាប់ពីយើងអាចកសាងនៅចំណេះដឹងទូទៅឲ្យបានទលាយពីមួយថ្ងៃទៅមួយថ្ងៃបន្ទាប់មកយើងគួរតែកសាងនៅចំណេះដឹងនៅក្នុងការដឹកនាំគ្រប់គ្រងចា៎ព្រោះយើងចង់ខ្លាយទៅជាអ្នកបន្តវេនអញ្ចឹងយើងប្រកាសជាអ្នកគ្រប់គ្រងហើយអញ្ចឹងយើងត្រូវតែកសាងចំណេះដឹងនៅក្នុងការគ្រប់គ្រងបើមិនជាយើងមានចំណេះដឹងក្នុងការគ្រប់គ្រងថ្ងៃក្រោយទៅយើងងាយនៅក្នុងការទទួលបានជោគជ័យហើយចំណេះដឹងទាំងអស់នេះទាំងចំណេះដឹងទូទៅទាំងចំណេះដឹងនៅក្នុងការគ្រប់គ្រងដឹកនាំនឹងថាតើយើងកសាងបានឡើងតាមរបៀបម៉េចយើងអាចកសាងវាបានតាមរយៈបង្កើតទម្លាប់ក្នុងការអានចា៎មានវិន័យនៅក្នុងការអានអាចបង្កើតទម្លាប់នៅក្នុងការអានជារៀងរាល់ថ្ងៃឬជារៀងរាល់សប្តាហ៍យើងអាចកសាងបានតាមរយៈការស្ដាប់ការមើលវីដេអូ YouTube ពីរឿងពីតកតងនឹងមេរៀននៃការដឹកនាំផ្សេងៗហើយយើងក៏តាមដាននៅព័ត៌មានផ្សេងៗព័ត៌មានសេដ្ឋកិច្ចនយោបាយចាដើម្បីឲ្យយើងមានចំណេះដឹងទូទៅទូលំទូលាយហើយយើងក៏អាចកសាងវាបានតាមរយៈការដែលយើងចូលសិក្សាវគ្គខ្លីផ្សេងៗ training course ហើយជាពិសេសទៅទៀតយើងក៏អាចកសាងបានតាមរយៈការចូលរួមសិក្ខាសាលាផ្សេងៗដូចជាថ្ងៃនេះជាដើមចាហើយបើសិនជាយើងមានលទ្ធភាពយើងអាចកសាងវាបានតាម coaching ចាយើងជ្រើសរើសគ្រូបង្រៀនយើងមួយទល់នឹងមួយក៏បានចាអញ្ចឹងបន្ទាប់ពីយើងអាចកសាងបាននៅចំណេះដឹងទូទៅទូលំទូលាយនៅសមត្ថភាពនៅក្នុងចំណេះដឹងនៅក្នុងការដឹកនាំគឺយើងត្រូវទី3គឺយើងត្រូវឲ្យស្គាល់ឲ្យច្បាស់ដូចជាបាតដៃស្គាល់ច្បាស់ដូចបាតដៃតែម្ដងនៅទស្សនវិស័យនឹងដំណើរការទាំងមូលរបស់ស្ថាប័នពេលដែលយើងស្គាល់ទស្សនវិស័យហើយជាពិសេសយើងជឿជាក់លើទស្សនវិស័យហ្នឹងយើងងាយស្រួលនៅក្នុងការដែលប្រឹងប្រែងហើយគ្រប់តាមដើរតាមមាគ៌ានៅអ្នកដឹកនាំចាស់ចាអ្នកដឹកនាំចាស់គាត់មានទស្សនវិស័យគាត់មានមាគ៌ារបស់គាត់ហើយអញ្ចឹងបើសិនជាយើងជឿជាក់យើងនឹងប្រឹងប្រែងអស់សមត្ថភាពក្នុងការដើរតាមចាចៅអគុណដល់លោកស្រីទីវចន្ទដេតប្រធានក្រុមហ៊ុន Image Printing តាមបីមោទនងភាពតអូដងអូដងនៃគ្រូសាខ្ញុំនិងមនុស្សជាតិ